ឃើញវាសុទ្ធតែលើយើងណាណាតែបើយើងចេះស្លោវិញវាប្រើយើងស្លោចុះចម្រាយវិញ បងប្អូនថ្ងៃនេះចូលទឹកដីខេត្តកំពង់ឆ្នាំងម្ដងព្រោះយើងទៅហួសមកហួសរហូតមិនដែលបានចូលសោះម្ដងតែថ្ងៃនេះចូលម្លេម្ដងមើលមិនដែរនេះមកដល់ភ្លាមម្ចាស់ផ្ទះគេទទួលផ្លែឈើមួយចានភ្លាមអរគុណច្រើនសម្រាប់ម្ចាស់ផ្ទះណាបងប្អូនមិនងាយបានជួបគ្នាទេយូរយូរជួបគ្នាម្ដងបងប្អូនមួយឆ្នាំជួបគ្នាម្ដងអីប៉ុណ្ណឹងអញ្ចឹងថ្ងៃនេះក៏មានឱកាសក៏ឈៀងចូលទៅលេងមួយភ្លែតទៅចង់និយាយអញ្ចឹងណាហ្នឹងហើយ តោះមកយើងមកមើលម្ចាស់ផ្ទះម្ដងណែកំពុងតែធ្វើអីចេះបងប្អូនគឺកំពុងតែបុកទឹកត្រីថ្ងៃនេះឮថាគាត់អាំងគោបងប្អូនហ្នឹងហើយតែពេលឮថាយើងមកលេងអញ្ចឹងគាត់បញ្ញាប់បញ្ញាហ្នឹងបងប្អូនអញ្ចឹងផ្លះអត់បានអាំងទាំងមូលទេអញ្ចឹងយើងមានតែផ្លះចដុំចដុំហើយនេះគឺគ្រឿងក្នុងគេឆ្លស្អីគេបងប្អូនឆ្លម្ជូរឯងហ្នឹងហើយនេះចុងភៅបងប្អូនចង់និយាយថាចំណានមែនទែនខាងនៅខាងនេះចុងភៅសក់ប្រុសប្រុសបងប្អូន ចង់និយាយថាតំណងបងប្អូនអើយតែឥឡូវយើងជួបជាមួយចុងភៅម្ដងតែគាត់និយាយថាម៉េចតោះ សុទ្ធតែលើយើងណាតែបើយើងចេះស្លោវិញវាប្រើយើងស្លោចុះចម្រាយវិញ នេះណាបងប្អូនចង្ក្រានអាំងក៏មានដែរអញ្ចឹងមិនអោយយើងខកម្ដងទេដាក់ភ្លាមអាំងភ្លាមតែម្ដងបងប្អូននេះចុងភៅសិតតែប្រុសប្រុសបងប្អូនចង់និយាយថាអញ្ចឹងណាខាងឥឡូវខ្ញុំទៅមើល operator ម្ដងកំពុងធ្វើស្អីស្គាល់ស្គលស្គលដល់តោះជួបមួយគាត់ម្ដងចេះហើយ បានឃើញ រកលេខមានរបស់ប្រោតចេះប្រោតទៀតចាប់ហើយអញ្ចឹង បុកថ្មីពេក អូ ចោលឲ្យបានរបស់ថ្មីអត់ចេះប្រើមែនអឺនេះចង់និយាយថាអាំងនៅចក្រានក៏មានអាំងនៅក្រៅមានបងប្អូនហ្នឹងហើយកំពុងរៀបចំប្រឡាក់បដាអាំងបដានេះយកមកដុំរត់មកបដោយអាំងមុនគេហ្មងឯងចង់និយាយថាជាតិតែម្ដងបងប្អូនអើយនេះពេលដែលយើងជុំជុំគ្នាចាមួយឆ្នាំជុំគ្នាម្ដងបងប្អូនអើយមិនធម្មតាទេបំរុំបានជួបគ្នាម្ដងម្ដងមិនមែនចេះតែជួបជួបទេបងប្អូនដល់ខែរដូវបុណ្យទានយើងអាចជួបគ្នាបានអញ្ចឹងនិយាយចឹងណានេះមើល admin នេះខំប្រឹងដល់កបងប្អូនអើយ និយាយពីឆ្វេងផងស្ដាំផងម្នាក់ម្នាក់នេះចង់និយាយថាអញ្ចឹងណាសប្បាយមែនទេបងប្អូនហ្នឹងហើយនៅខេត្តកំពង់ឆ្នាំងហើយក៏អរគុណច្រើនសម្រាប់បងប្អូនពូពូនៅខេត្តកំពង់ឆ្នាំងទាំងអស់គ្នាដែលបានជួបជុំគ្នាសប្បាយមែនថ្ងៃហ្នឹងបងប្អូនហ្នឹងហើយហើយក៏អរគុណច្រើនសម្រាប់ការទស្សនាទាំងអស់គ្នាវីដេអូខ្ញុំអត់មានវែងទេបងប្អូនមានតែប៉ុណ្្នឹងទេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានហ្នឹងហើយ នេះគឺជាវីដេអូមួយជាអនុស្សាវរីយ៍ដែលខាងខេត្តកំពង់ឆ្នាំងក៏ទទួលបានល្អប្រកបមែនហ្នឹងហើយអរគុណច្រើនបងបងសម្រាប់អាហារមួយពេលនេះហើយជូនពរបងប្អូនរស់ស៊ីមិនបានចាក់ជុំទាំងអស់គ្នាជួបតែក្តីសុខដែលចម្រើនអស់គ្នាបាទអរគុណច្រើនសម្រាប់ការតាមដានបងប្អូន។